សួរបងជំរាបសួរ អូនឲ្យសំតាមបំណងថ្ មកយកឯកសារមក បងមុននេះបងចង់ប្រាប់ថាគម្រោងរបស់យើងគឺលូដាច់អស់ហើយអញ្ចឹងពីហ៊ុនដែរបានចំណេញគឺបងឲ្យអនឯង50% អរគុណបងអរគុណ ហើយប្រាក់ចំណេញទាំងនោះគឺបងបានដាក់ចុះក្នុងកុងអូនអស់ហើយ បាទអរគុណអរគុណបងអរគុណ អឺបងមានកដោអនឯងមួយ